ចាសសូមគោរពនឹងជម្រាបសួរទ្រូតាស់អ្នកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជំជូនពព័រមានកំសាន្ត E News ជាទស្សនិកជនជាទីក្រុមនឹងជាទីមេត្រីសម្រាប់ព័ត៌មានដំបូងនៅក្នុងថ្ងៃនេះគឺតកតងទៅនឹងកញ្ញាប៊ីស្ទ្រីគឺបានដឹកនាំការឈ្នះនៅពានរង្វាន់ Cambodia의 바이소 티어리, 인도네시아의 라무라무잘디, 태국의 미스 나타야 붐숑 파이산 축하합니다. 축하합니다. ជាស្ដីនៅក្នុងឆ្នាំនេះតែម្ដងក៏មានតារាខ្មែរលេចមុខនៅក្នុងឱកាសទទួលនៅពានរង្វាន់នៅក្នុងកម្មវិធីអាស៊ីមូដែលហ្វេស្ទីវ៉លអាវើឆ្នាំ2015នៅឯទីក្រុងសេអ៊ូលប្រទេសកូរ៉េទទួលបានដោយកញ្ញាប៊ីស្ទ្រីជាបវរកញ្ញាចក្រវាលកម្ពុជាឆ្នាំ2015និងស្របពេលដែលភាពជោគជ័យទាំងនេះបានធ្វើឲ្យអ្នកគាំទ្រជាច្រើនពិតជាពេញចិត្តយ៉ាងខ្លាំង I am here again as a model star to receive award from Asia Model Festival 2019. So it's such an honor, and I would like to say thanks to Asia Model Festival organizer Mr. Yang, my beloved family, agencies, and my supporters who's always stay with me and. Without your love and support, I won't be able to be here tonight. Tarasrei Kanya Bisteri, Katrubang, Dara, Kore, Bai Chitran, Miduchi, Krom, Vonavon, Nang, Dara, Chen Hong Kong, Chitran, Nepsay, Tiet, Ban, Hai, Chai, Nga, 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 ឯកអ្នកគ្រប់គ្រងជាច្រើនរូបភាពអបអរជាមួយកញ្ញាដែលមិនត្រឹមតែបានឈ្នះនៅពានរង្វាន់មកកាន់ប្រទេសកម្ពុជានោះទេតែកញ្ញាក៏បានបង្ហាញនូវការរាក់ទាក់សម្រាប់វប្បធម៌របស់ខ្មែរចំពោះតារាល្បីៗទាំងនោះផងដែរ